ពេលដែលខ្ញុំបានចំណាយពេលក្នុងរយៈពេល5ថ្ងៃពីអតីតដល់4ថ្ងៃពីអតីតកន្លងទៅនេះខ្ញុំបានពិចារណាព្រះបន្ទូលព្រះអង្គពីសម្បត្តិរបស់ផងលោកពូលដែលគាត់សរសេរផ្ញើទៅកាន់សិស្សរបស់ផងគាត់ឬមួយគាត់ហៅថាកូនក្នុងព្រលឹងវិញ្ញាណដែលគាត់សរសេរទៅកាន់លោកធីម៉ូថេដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានយល់អំពីសម្បត្តិនេះបន្តិចខ្ញុំនឹងជម្រាបដល់លោកបងប្អូនទាំងអស់គ្នាអំពីជីវប្រវត្តិឬមួយក៏ប្រវត្តិសាស្ត្ររបស់ផងសម្បត្តិរបស់ផងលោកពូលដែលសរសេរទៅកាន់លោកធីម៉ូថេនេះនៅពេលដែលលោកពូលគាត់បានទទួលព្រះអង្គហើយពេលដែលគាត់បានអស់សម្រាប់អស់រយៈពេល72ឆ្នាំគាត់ក៏ចាប់ផ្ដើមធ្វើដំណើរ3ដងគេហៅថាដំណើរបេសកកម្មផ្សាយដំណឹងល្អរបស់ផងគាត់នៅក្នុងជីវិតរបស់ផងគាត់ដែលជាបេសកជនគាត់ធ្វើដំណើរលើកទី1ហើយទី2ហើយទី3បន្តមកទៀតដល់ស្វេលគាត់ធ្វើដំណើរលើកទី4ជាពេលដែលគាត់ធ្វើដំណើរឆ្ពោះទៅទីក្រុងរ៉ូមហើយគាត់បានស្នាក់នៅក្នុងទីក្រុងរ៉ូមអស់រយៈពេលជាច្រើនឆ្នាំហើយជាប់ឃុំឃាំងនៅទីនោះហើយនៅឆ្នាំ64នៅក្នុងចំនួនស្ដេចនេរ៉ូគាត់ក៏ត្រូវទទួលគេកាត់កនៅក្នុងពេលនោះព្រោះស្ដីជំនឿរបស់ផងគាត់នៅពេលដែលគាត់ធ្វើដំណើរបេសកកម្មលើកទី1របស់ផងគាត់គាត់ចេញពីទីក្រុងអង់ទីយ៉ូកនៅក្នុងខេត្តសេរីគាត់ឆ្ពោះទៅកោះក្រែតហើយចេញពីកោះក្រែតទៅដល់ទីក្រុងប៉ាំភីលីហើយឡើងពីទីនោះទៅដល់លីស្ត្រាអ៊ីកូនីមអង់ទីយ៉ូកម្ដងទៀតហើយគាត់ត្រឡប់មកប៉ាំភីលីកាត់កោះក្រែតឡើងមកវិញហើយធ្លាក់មកអង់ទីយ៉ូកនៅក្នុងខេត្តសេរីវិញនៅពេលដែលគាត់ចូលទៅដល់ទីក្រុងលីស្ត្រានៅពេលនោះគាត់ជួបជាមួយនឹងក្មេងម្នាក់ឈ្មោះធីម៉ូថេជាកូនម្នាក់ដែលមានម្ដាយជាអ្នកជឿជាដូនរបស់ផងគាត់ក៏ជាអ្នកជឿផងដែរធីម៉ូថេទទួលការថ្វាយខ្លួនជាមួយនឹងលោកពូលនៅក្នុងទីក្រុងលីស្ត្រានៅក្នុងដំណើរបេសកកម្មទី1របស់ផងគាត់គាត់ដើរបន្ទាប់ពីថ្វាយខ្លួនហើយម្ដាយរបស់ផងលោកពូលលោកធីម៉ូថេបានសុំឲ្យលោកពូលយកធីម៉ូថេទៅជាមួយក្នុងការដែលដើរធ្វើការថ្វាយព្រះអង្គរហូតទៅលោកធីម៉ូថេជាដៃគូជា companion មួយរបស់ផងលោកពូលពេលដែលគាត់ធ្វើដំណើររហូតចាប់តាំងពីដំណើរបេសកកម្មលើកទី1រហូតទៅដល់ដំណើរចុងបញ្ចប់លើកទី4របស់ផងគាត់ដែលទៅក្រុងរ៉ូមពេលដែលលោកពូលជាប់ទីឃុំឃាំងនៅទីក្រុងរ៉ូមលោកធីម៉ូថេជាអ្នកបម្រើផ្ទាល់របស់ផងលោកពូលនៅក្នុងទីក្រុងនោះហើយពេលជាយូរមកលោកពូលបានចាត់ធីម៉ូថេឲ្យចេញពីកន្លែងដែលគាត់ទទួលការឃុំឃាំងនៅក្នុងទីក្រុងរ៉ូមដើម្បីឲ្យទៅឃ្វាលពួកជំនុំនិងតាំងឲ្យមានពួកចាស់ទុំនៅក្នុងទីក្រុងភីលីបនៅនីយប្រទេសនេនីទ្វីបអឺរ៉ុបចុងខាងលិចបន្ទាប់មកគាត់បានទទួលការមកកាន់ការនៅក្នុងទីក្រុងអេភេសូហើយនៅកោះក្រែតពេលដែលលោកពូលសរសេរសម្បត្តិមកកាន់គាត់ជាសម្បត្តិទី1ហើយនឹងពីទី2នេះលក្ខណៈរបស់ផងលោកធីម៉ូថេជាក្មេងម្នាក់ជាអ្នកជឿតែក្មេងម្នាក់នេះជាអ្នកស្រឡាញ់ព្រះអង្គហើយមានចំណងនឹងបម្រើព្រះអង្គផងបានជាលោកពូលចេះតែបង្ហាត់បង្រៀនគាត់រាល់ពេលពីព្រោះគាត់ជាគ្រូគង្វាលម្នាក់ដែលក្មេងជាងគេបង្អស់នៅក្នុងចំណោមគ្រូគង្វាលនានា
មូលហេតុនៃការសរសេរសម្បត្តិរបស់ផងលោកពូលចំពោះមកកាន់លោកធីម៉ូថេគឺលោកពូលចង់កម្លាចិត្តធីម៉ូថេឲ្យឈរជាប់ក្នុងសេចក្តីជំនឿឈរជាប់ក្នុងសេចក្តីបង្រៀនដើមរបស់ផងគាត់ហើយក្នុងការធ្វើការព្រះអង្គនៅក្នុងទីក្រុងអេភេសូហើយនៅក្នុងកោះក្រែតតើអ្វីខ្លះដែលលោកពូលបង្កប់ដល់លោកធីម៉ូថេដែលជាកូនក្នុងសេចក្តីជំនឿរបស់ផងគាត់សូមឲ្យលោកបងប្អូនទាំងអស់គ្នាទៅជាមួយនឹងខ្ញុំចាប់ពីខ10ដល់ខ17នៅក្នុងខ10ដំបូងបង្អស់ដែលលោកពូលសរសេរមកកាន់ទីក្រុងមកកាន់ធីម៉ូថេជាសេចក្តីបង្គាប់របស់ផងគាត់មកចំពោះកូនរបស់ផងគាត់ក្នុងសេចក្តីជំនឿគាត់បានប្រាប់ពីជីវិតរបស់ផងគាត់ដែលរស់នៅក្នុងព្រះអង្គម្ចាស់ព្រះយេស៊ូវតាំងតែពីគាត់បានទទួលព្រះអង្គមកតែចំណែកអ្នកក្នុងខ10បងប្អូនមានកូពីសូមផ្ទៀងនៅក្នុងកន្លែងនោះអ្នកបានស្គាល់គ្រប់ទាំងសេចក្តីដែលខ្ញុំបង្រៀនកិរិយាដែលប្រព្រឹត្តនិងបំណងចិត្តសេចក្តីជំនឿសេចក្តីអត់ធ្មត់សេចក្តីស្រឡាញ់សេចក្តីខ្ជាប់ខ្ជួនរបស់ខ្ញុំហើយខ្ញុំនឹងនាំឲ្យលោកបងប្អូនអស់គ្នាបានស្គាល់អំពីអត្តចរិតរបស់ផងគាត់នីមួយនីមួយនៅក្នុងខ10នេះទី1ខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាបានស្គាល់ពីសក្តីបង្រៀនរបស់ផងគាត់ឬក៏គោលលទ្ធិរបស់ផងគាត់ឬមួយជាភាសាអង់គ្លេសហៅថា his teaching នៅក្នុងសក្តីបង្រៀនរបស់ផងគាត់គាត់មានគាត់សរសេរគម្ពីរទាំងអស់13គម្ពីរដែលសរសេរនៅក្នុងគម្ពីរសញ្ញាថ្មីទាំងមូលគាត់និយាយគោលដៅរបស់ផងគាត់ធំបងអស់គឺមាន2យ៉ាងនៅក្នុងសក្តីបង្រៀនរបស់ផងគាត់ទី1ស្ដីពីពួកអ្នកជឿសេចក្តីបង្រៀនរបស់ផងគាត់នៅចំពោះពួកអ្នកជឿគឺសូមឲ្យពួកអ្នកជឿទាំងអស់ដែលបានទទួលព្រះអម្ចាស់ព្រះយេស៊ូវហើយឲ្យគេដើរជាប់ជាមួយនឹងព្រះអម្ចាស់ព្រះយេស៊ូវជាភាសាអង់គ្លេសគាត់បង្រៀនថាយ៉ាងដូចនេះ Let Christ be the center of your life ឲ្យព្រះគ្រីស្ទទ្រង់ជាស្នូលកណ្ដាលរបស់ផងជីវិតអ្នករាល់គ្នាខ្ញុំចង់និយាយកន្លែងនេះមួយទៀតដើម្បីបញ្ជាក់ឲ្យបានច្បាស់យើងមើលកង់ដែលយើងជិះយើងមើលកង់ឡានដែលយើងជិះយើងមានហាប់យើងមានដុំមួយនៅកណ្ដាលហើយកង់នោះវិលជុំវិញដុំនោះលោកពូលបង្ហាត់បង្រៀននៅក្នុងសេចក្តីបង្រៀនរបស់ផងគាត់ចំពោះពួកអ្នកជឿឲ្យព្រះគ្រីស្ទជាដុំកណ្ដាលរបស់ផងជីវិតរបស់ផងយើងទាំងអស់គ្នាជាអ្នកគ្រីស្ទានឲ្យយើងទាំងអស់គ្នាវិលនៅជុំវិញដុំកណ្ដាលរបស់ផងព្រះគ្រីស្ទដែលជាដុំរបស់ផងយើងហើយបន្ទាប់មកទៀតលោកពូលក៏បានបង្ហាត់បង្រៀនដល់ពួកអ្នកជឿទៀតឲ្យមានសេចក្តីរស់នៅបែបគួសមឲ្យមានចំណងនឹងបម្រើព្រះហើយគាត់បង្ហាត់បង្រៀនពីរបៀបគ្រប់គ្រងពួកជំនុំផងដែរនេះជាសេចក្តីបង្រៀនទី1ចំពោះពួកអ្នកជឿសេចក្តីបង្រៀនមួយទៀតរបស់ផងគាត់ស្ដីអំពីអ្នកមិនជឿក៏ប៉ុន្តែជាបន្ទុករបស់ផងពួកអ្នកជឿដែរនៅក្នុងកន្លែងនេះគឺអ្នកជឿត្រូវតែហុចព្រះបន្ទូលដល់គេគម្ពីរភីលីបជំពូក1ខ16ពួកអ្នកជឿត្រូវតែហុចព្រះបន្ទូលរបស់ផងព្រះអង្គដល់គេពូលគឺយ៉ាងដូចនេះគំនិតរបស់ផងលោកពូលព្រះយេស៊ូវបង្គាប់ឲ្យលោកពូលផ្សាយដំណឹងលោកពូលជាអ្នកផ្សាយនៃសេចក្តីបង្គាប់របស់ផងព្រះអង្គម្ចាស់ព្រះយេស៊ូវឲ្យខ្ញុំនិយាយម្ដងទៀតព្រះយេស៊ូវបង្គាប់ឲ្យលោកពូលផ្សាយដំណឹងឲ្យលោកពូលជាអ្នកដែលផ្សាយសេចក្តីបង្គាប់របស់ផងព្រះអង្គម្ចាស់ព្រះយេស៊ូវនេះជានីតិរបស់ផងធីម៉ូថេហើយជានីតិរបស់បងប្អូនទាំងអស់គ្នា
ហើយនឹងខ្ញុំផងដែរទី2អ្នកទាំងអស់គ្នាបានស្គាល់ពីកិរិយាប្រព្រឹត្តរបស់ផងខ្ញុំហើយបើសិនជាបងប្អូនបើជាមួយនឹងខ្ញុំទៅក្នុងគម្ពីរកូរិនថូសខ្សែទី1ពុក9ខ23 22និង23នឹងសូមឲ្យបងប្អូនទាំងអស់គ្នាបានមើលជាមួយនឹងខ្ញុំកូរិនថូសខ្សែទី1ជំពូក9ខ22ហើយនឹងខ23សូមមើលខ្ញុំបានត្រឡប់ជាអ្នកខ្សោយដល់ពួកអ្នកកំសោយដើម្បីឲ្យបានពួកកំសោយក៏បានត្រឡប់ជាគ្រប់សន្តានទាំងអស់ដល់មនុស្សទាំងអស់ប្រយោជន៍ឲ្យបានសង្គ្រោះដល់អ្នកខ្លះដោយសារសន្តានទាំងនោះឯងខ្ញុំធ្វើការទាំងនេះដោយយល់ដល់តែដំណឹងល្អដើម្បីឲ្យខ្ញុំបានចំណែកជាមួយគ្នាក្នុងដំណឹងល្អយើងឃើញថាមាន key notes 2នៅក្នុងកន្លែងនេះមានចំណុច2ដែលយើងចង់ចាប់1គាត់ជាមនុស្ស flexible Paul is a flexible person គឺជាលោកពូលអាចបត់បែនបានទៅតាមកាលៈទេសៈនេះជាបុគ្គលិកលក្ខណៈហើយជាអត្តចរិតរបស់ផងគាត់គាត់ជាអ្នកដែលបត់បែនទៅតាមកាលៈទេសៈពូលគឺបើសិនជាគាត់ទៅជួបជាមួយនឹងអ្នកខ្សោយគាត់ត្រឡប់ទៅជាអ្នកកំសោយតែអ្នកកំសោយដើមអីបាក់ដើមអីធ្វើអីដើម្បីខ្សោយឲ្យទៅជាមួយនឹងគេដែរឬមួយក៏ខ្សោយដើម្បីលើគេត្រឡប់មកវិញគោលដៅរបស់ផងគាត់គឺខ្សោយដើម្បីលើគេត្រឡប់មកវិញតែមានការមួយយើងទាំងអស់គ្នាត្រូវតែប្រយ័ត្នដែរនៅក្នុងកន្លែងនេះបើសិនជាយើងចូលទៅក្នុងពួកអ្នកផឹកហើយយើងថាខ្ញុំត្រូវតែត្រឡប់ទៅជាអ្នកខ្សោយដែរហើយទៅជាផឹកដែរដូច្នេះកន្លែងនេះមួយដែលយើងគួរតែប្រយ័ត្នខ្លួនមកផងយើងយើងចូលទៅក្នុងពួកអ្នកខ្សោយគោលដៅរបស់ផងយើងគឺទាញអ្នកខ្សោយត្រឡប់មកវិញមិនមែនទៅជាមួយគេផងដែរនោះទេទី2ខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាឃើញមួយទៀតនេះជាការមួយធំបំផុតហើយល្អបំផុតដែលយើងទាំងអស់គ្នាជាអ្នកជឿត្រូវតែយកតម្រាប់តាមលោកពូលនៅក្នុងកន្លែងនេះលោកពូលគាត់បាននិយាយថាម៉េចទីមួយទៀតដើម្បីឲ្យខ្ញុំបានរួមចំណែកជាមួយនឹងដំណឹងល្អ Let me be employed in the gospel I preached ឲ្យខ្ញុំបានជាចំណែកមួយបោះផងដំណឹងល្អដែលខ្ញុំជឿដំណឹងល្អដែលខ្ញុំអធិប្បាយឲ្យខ្ញុំអនុញ្ញាតឲ្យខ្ញុំពន្យល់ដល់បងប្អូនទាំងអស់គ្នាបន្តិចនៅក្នុងកន្លែងនេះយើងទាំងអស់គ្នាស្រួលនឹងនិយាយថាខ្ញុំជាអ្នកគ្រីស្ទានហើយខ្ញុំជាអ្នកគ្រីស្ទានខ្ញុំជាអ្នកដើរតាមព្រះអម្ចាស់ព្រះយេស៊ូវក៏ប៉ុន្តែនៅក្នុងកន្លែងនេះលោកពូលថាមិនគ្រប់គ្រាន់ទេដែលគ្រាន់តែនិយាយថាខ្ញុំជាអ្នកគ្រីស្ទាននោះក៏ប៉ុន្តែអនុញ្ញាតឲ្យយើងទាំងអស់គ្នាមានចំណែកជាមួយនឹងដំណឹងល្អយើងជាផតរបស់ដំណឹងល្អជាផ្នែកមួយនៅក្នុងដំណឹងល្អដំណឹងល្អទាំងមូលមានគ្រប់គ្រាន់ទាំងអស់ដែលយើងនិយាយក៏ប៉ុន្តែដំណឹងល្អដែលយើងនិយាយនោះគ្មានប្រសិទ្ធភាពបើយើងគ្មានចំណែកនៅក្នុងដំណឹងល្អនោះទេពោលគឺដំណឹងល្អមិនមែនតែនៅក្នុងគម្ពីរតែប៉ុណ្ណោះទេតែដំណឹងល្អគឺជាអ្នកជឿដែលជាកត្តាមួយធ្វើឲ្យអត្ថបទក្នុងគម្ពីរទាំងមូលមានភាពរស់រវើកទៅបានដូច្នេះអ្នកជឿមិនគ្រាន់តែនិយាយថាជឿហើយមិនគ្រាន់តែនិយាយថាចេះគម្ពីរប៉ុណ្ណោះទេតែអ្នកជឿត្រូវឲ្យមានចំណែកមួយក្នុងគម្ពីរនោះគឺអ្នកជឿនេះឯងបងប្អូនទាំងអស់គ្នាហើយនិងខ្ញុំនេះឯងដែលធ្វើឲ្យគម្ពីរនេះរស់រវើកដែលធ្វើថាព្រះគឺមែន God's work is at work ថាធ្វើមែនដើរមែនត្រូវមែនល្អមែនមានប្រសិទ្ធភាពមែនគឺយើងបងប្អូននឹងឲ្យនឹងខ្ញុំនេះឯងដែលជាអ្នកមានចំណែកនៅក្នុងដំណឹងល្អនេះជាកត្តាមួយជាកិច្ចការរបស់ផងលោកពូលដែលចង់ឲ្យយើងទាំងអស់គ្នា Let us be part of the gospel that we preach and believe ឲ្យ
កិច្ចការរបស់ផងយើងឲ្យផ្នែករបស់ផងយើងឲ្យយើងនីមួយនីមួយជាចំណែកនៅក្នុងដំណឹងល្អនោះផងនេះជាកិរិយាប្រព្រឹត្តរបស់ផងលោកពូលមួយទៀតពីបំណងចិត្តរបស់ផងគាត់ his intention នៅក្នុងគម្ពីរភីលីបចំពោះ1ខ21គាត់បាននិយាយយ៉ាងដូចនេះត្បិតដែលខ្ញុំរស់នៅនោះគឺសម្រាប់ព្រះគ្រីស្ទហើយដែលខ្ញុំស្លាប់ទៅនោះជាកម្រៃវិញខ្ញុំកាលខ្ញុំមកតន់មកដល់នេះនៅទីនេះនៅឡើយហើយជាបងប្អូនខ្លះមកតន់បងប្អូនម៉ែអ្នកមកតន់សៀនដែលនៅដែនតារីគាត់ជួយបកប្រែនៅទីនេះអរគុណព្រះអង្គពេលដែលសៀនគាត់កើតមហារាជពួកស្គៀមខាងក្រោមគាត់និយាយមិនសូវច្បាស់ទេគាត់សម្រានពេទ្យមិនដឹងជាពេទ្យណាក៏ប៉ុន្តែឋានពួកម៉ាក់ខ្ញុំគេទៅជួបជាមួយសៀនហើយសួរថាសៀនភ័យទេសៀនដែលដែលវិញ្ចឹងទៅយ៉ាងម៉េចដែរក្នុងខ្លួនសៀនបានសូត្រខគម្ពីរនេះហើយក្រោយមកឋានបានមកសួរខ្ញុំថាតើសៀននិយាយថាម៉េចក្នុងកន្លែងនោះសៀនបានសូត្រថាដែលខ្ញុំរស់គឺសម្រាប់ព្រះគ្រីស្ទបើខ្ញុំរស់បើខ្ញុំស្លាប់វាចំណេញវិញហើយសៀនបានសើចជាងញញឹមពេលដែលមហារាជស៊ីដាច់ស្គៀមក្រោមគាត់និយាយលលនេះជាការមួយបងប្អូនជាបន្តមួយរបស់ផងសៀនដែលឋានបានប្រាប់ខ្ញុំថាបានការនោះគឺសៀនបាននិយាយថាដែលខ្ញុំស្លាប់ដែលខ្ញុំមានមហារាជនឹងស្គៀមខ្ញុំនេះខ្ញុំសប្បាយទៅវិញបើខ្ញុំស្លាប់ខ្ញុំចំណេញទៅវិញហើយបើខ្ញុំរស់ខ្ញុំមិនដឹងថ្ងៃណាមួយខ្ញុំបោះបង់ចោលព្រះទេនេះជាអត្តចរិតមួយដែលយើងទាំងអស់គ្នាគួរតែមានដោយលោកពូលដែរលោកពូលក៏ថាដែលខ្ញុំរស់គឺរស់សម្រាប់នរណា his intention not for himself មិនមែនសម្រាប់គាត់ទេគឺរស់សម្រាប់ព្រះគ្រីស្ទហើយបើស្លាប់វិញសម្រាប់នរណាជាកម្រៃអរណាស់បើស្លាប់ទៅប្របិតមានពេលដែលទៅជួបជាមួយនឹងព្រះអង្គឆាប់ច្រើនជាងកាឡាទី 2:20 នេះជាសេចក្តីចំណងរបស់ផងគាត់ដែរខ្ញុំបានជាប់ឆ្កាងជាមួយព្រះគ្រីស្ទហើយមកទៀតមិនមែនខ្ញុំទៀតគឺជាព្រះគ្រីស្ទដែលរស់ក្នុងខ្លួនខ្ញុំវិញជាខមមាសជាខដ៏ល្អជាខដ៏ប្រពៃសម្រាប់ខ្ញុំជាខដ៏ប្រពៃសម្រាប់បងប្អូនទាំងអស់គ្នាដែលជាពួកជំនុំខ្ញុំបានជាប់ឆ្កាងជាមួយនឹងព្រះគ្រីស្ទហើយមិនមែនខ្ញុំទៀតដែលខ្ញុំរស់នៅគឺព្រះគ្រីស្ទដែលរស់ក្នុងខ្លួនខ្ញុំវិញនេះជា intention ជាគោលចំណងរបស់ផងលោកពូលហើយជាត្រូវជាចំណងរបស់ផងបងប្អូនទាំងអស់គ្នាហើយនឹងខ្ញុំផងដែរតែយើងជឿគឺសម្រាប់ព្រះគ្រីស្ទហើយមិនមែនខ្ញុំទៀតដែលខ្ញុំរស់នៅគឺព្រះគ្រីស្ទដែលរស់ក្នុងខ្លួនខ្ញុំពោលគឺតែខ្ញុំរស់សប្តាហ៍ថ្ងៃនេះគឺរស់ដើម្បីឲ្យតែព្រះគ្រីស្ទឲ្យគេឃើញព្រះគ្រីស្ទនៅក្នុងខ្លួនរបស់ផងយើងទាំងអស់គ្នាគ្រប់ទាំងកាលៈទេសៈគ្រប់ទាំងពេលដែលយើងក្រគ្រប់ទាំងពេលដែលយើងមានគ្រប់ទាំងពេលដែលយើងសប្បាយគ្រប់ទាំងពេលដែលយើងកើតទុក្ខហើយគ្រប់ទាំងពេលដែលយើងយំហើយគ្រប់ទាំងពេលដែលយើងសោកឲ្យគេឃើញព្រះគ្រីស្ទនៅក្នុងខ្លួនរបស់ផងយើងនេះជាចំណងចិត្តរបស់ផងលោកពូលហើយជាចំណងចិត្តរបស់ផងឲ្យលោកបងប្អូនរបស់ផងខ្ញុំហើយនឹងខ្ញុំយើងត្រូវតែមាន philosophy នេះយើងត្រូវតែមានការនេះកិច្ចការនេះគំនិតនេះនៅក្នុងខ្លួនរបស់ផងយើងទាំងអស់គ្នាដែលជាអ្នកគ្រីស្ទានមួយទៀតពីសេចក្តីជំនឿរបស់ផងគាត់ដែលការនិយាយនៅក្នុងកន្លែងនេះថាពីសេចក្តីជំនឿរបស់ផងខ្ញុំក៏អ្នករាល់គ្នាស្គាល់ហើយនៅក្នុងគម្ពីរកិច្ចការជំពូក9ខ្ញុំនឹងអានជូនដល់លោកបងប្អូនទាំងអស់គ្នាចាប់ពីខ1ដល់ខ9ដើម្បីឲ្យឃើញពីសេចក្តីជំនឿរបស់ផងគាត់ដែលឃើញហើយសេចក្តីជំនឿរបស់ផងគាត់មានដើមកំណើតចេញពីត្រង់ណាមកខ្ញុំនឹងអានជូនដល់លោកបងប្អូនទាំងអស់គ្នាក្នុងពីកិច្ចការជំពូក9ខ1ដល់ខ9អេសោលគាត់នៅតែបញ្ចេញសេចក្តីគំរាមនិងពាក្យកំហែងព្រមទាំងការកាប់សម្លាប់សោលនេះគឺជាលោកពូលនេះឯងដល់ពួកសិស្សនៃព្រះអម្ចាស់នៅឡើយក៏ទៅឲ្យសម្ដេចសង្ឃសូមសម្បត្តិមួយកាន់យកទៅសាលាប្រជុំទាំងប៉ុន្មាន
នៅក្រុងដាម៉ាស់ប្រយោជន៍ដើម្បីឲ្យបើមានអ្នកណាខ្លះដែលប្រតិបត្តិតាមផ្លូវទោះប្រុសឬស្រីក្តីនោះនឹងចាប់ចងគេមកទីក្រុងយេរូសាឡិមគាត់ទៅចងដើរសម្លាប់ពួកគ្រីស្ទានប៉ុន្តែកំពុងដែលគាត់ដើរតាមផ្លូវទៅដល់ជិតក្រុងដាម៉ាស់ហើយនោះសត្វតែមានពន្លឺពីលើមេឃភ្លឺមកជុំវិញខ្លួនគាត់គាត់ក៏ដួលដល់ដីរួចឮសំឡេងមួយមានបន្ទូលមកថាសលណេសលហើយអ្វីបានជាឯងអ្នកបៀតបៀនខ្ញុំដូច្នេះគាត់ទូលឆ្លើយថាព្រះម្ចាស់អើយព្រះអង្គណានោះរួចទ្រង់មានបន្ទូលតបថាខ្ញុំនេះជាព្រះយេស៊ូវដែលអ្នកបៀតបៀនអ្នកធាក់ជុលនឹងចន្លួយដូច្នេះនោះពិបាកដល់អ្នកណាស់នោះគាត់ក៏ញាប់ញ័រទាំងអស្ចារ្យនៅក្នុងចិត្តហើយទូលថាព្រះម្ចាស់អើយតើទ្រង់សព្វប្រតិយឲ្យទូលបង្គំធ្វើដូចម្តេចព្រះអម្ចាស់ទ្រង់មានបន្ទូលថាចូលក្រោកឡើងទៅក្នុងទីក្រុងនោះគេនឹងប្រាប់អ្នកឲ្យដឹងពីការដែលអ្នកត្រូវធ្វើឯពួកអ្នកដែលដើរជាមួយនឹងគាត់គេឈរស្រឡាំងកាំងនៅដោយបានឮសំឡេងមែនតែមិនមែនឮតែមិនឃើញថាមានអ្នកណាសោះរួចសូលក៏ក្រោកពីដីឡើងតែគាត់កាលគាត់បើកភ្នែកហើយនោះមើលមិនឃើញអ្វីទេគេក៏ដឹកដៃគាត់ទៅក្នុងឯក្រុងដាម៉ាស់ក្នុងរវាង3ថ្ងៃគាត់មើលមិនឃើញអ្វីក៏មិនបរិភោគអ្វីផងលោកពូលជាម្នាក់ជាមនុស្សម្នាក់ដែលមានបើសិនជាយើងប្រៀបធៀបនៅក្នុងសតវត្សទី20នេះលោកពូលមាន PhD ខាង law ខាងច្បាប់រដ្ឋហើយនិងច្បាប់សាសនាលោកពូលជាអ្នកមាន PhD ខាងនោះបើប្រៀបធៀបក្នុងសម័យឥឡូវនេះហើយលោកពូលក៏អនុវត្តសាសនាណាស់អ្នកណាក៏ដោយតែប្រុសស្រីក្មេងចាស់កំឡោះក្រមុំយ៉ាងណាក៏ដោយដែលជឿថាព្រះយេស៊ូវទ្រង់រស់ឡើងវិញគាត់ទាញមកគាត់កាត់កហើយសម្លាប់គេចោលកំពុងតែគាត់ឧស្សាហ៍ផ្នែកខាងនោះព្រះបានបើកសម្ដែងឲ្យលោកពូលឃើញហើយលោកព្រះបានបំផ្លាស់បំប្រែលោកពូលចេញអំពីផ្លូវដែលដើរឆ្ងាយពីព្រះអង្គឲ្យត្រឡប់មកជាផ្លូវដែលចូលមកព្រះអង្គវិញដូច្នេះនេះជាសេចក្តីជំនឿរបស់ផងគាត់ឃើញព្រះម្ចាស់ព្រះយេស៊ូវផ្ទាល់ខ្លួនគាត់ឃើញពន្លឺផ្ទាល់ខ្លួនរបស់ផងគាត់បានជាគាត់ត្រឡប់មកដូច្នេះបងប្អូនហើយសេចក្តីជំនឿរបស់ផងគាត់ជាសេចក្តីជំនឿមួយដែលយើងបងប្អូនហើយនឹងខ្ញុំអាចយកជាយុទ្ធការមួយអាចយកជាថ្មមួយបានសម្រាប់សេចក្តីជំនឿរបស់ផងយើងថាសេចក្តីជំនឿរបស់ផងយើងដែលយើងជឿនេះវាមិនខុសឆ្គងទេជាសេចក្តីជំនឿពិតប្រាកដដែលយើងជឿសេចក្តីជំនឿពិតប្រាកដដែលមានតម្លៃហើយមានអត្ថន័យចំពោះយើងចូលឲ្យខ្ជិលជាប់ខ្ជួនក្នុងសេចក្តីជំនឿដែលលោកពូនឹងជឿចុះដែលយើងទាំងអស់គ្នាមានសេចក្តីជំនឿក្នុងព្រះម្ចាស់ព្រះយេស៊ូវមួយទៀតពីសេចក្តីស្រឡាញ់របស់ផងគាត់បងប្អូនហើយសេចក្តីស្រឡាញ់របស់លោកពូលជាសេចក្តីស្រឡាញ់មួយដែលធារដែលស្របជាមួយនឹងសេចក្តីយុត្តិធម៌សេចក្តីស្រឡាញ់របស់ផងលោកពូលជាសេចក្តីស្រឡាញ់មួយដែលធារដែលស្របជាមួយនឹងសេចក្តីយុត្តិធម៌អនុញ្ញាតឲ្យខ្ញុំពន្យល់បងប្អូននៅក្នុងកន្លែងនេះសេចក្តីស្រឡាញ់របស់ផងលោកពូលជាសេចក្តីស្រឡាញ់មួយដែលមកពីព្រះម្ចាស់ហើយសេចក្តីស្រឡាញ់នោះគូជាមួយនឹងសេចក្តីយុត្តិធម៌ពេលដែលសុំនឹកឃើញក្នុងដំណើរបេសកកម្មលើកទី1របស់ផងគាត់លោកម៉ាកុសដែលកំដែសសេរគម្ពីរម៉ាកុសបានដើរជាមួយនឹងលោកពូលពេលដែលគាត់ដើរជាមួយនឹងលោកពូលចេញពីទីក្រុងអាន់ទីយ៉ូកគាត់ឆ្លងសំពៅចូលទៅកោះក្រែតគាត់នៅក្នុងកោះក្រែតអស់រយៈពេលប្រហែល7-8ថ្ងៃគាត់ឆ្លងពីកោះក្រែតឡើងទៅប៉ំភីលៀពេលទៅដល់ប៉ំភីលៀជាកន្លែងដែលមូសច្រើននៅទីនោះបងប្អូនធ្លាប់នៅទីក្រុងភ្នំពេញឬមួយក៏នៅដំជនបុរីនៅដំលុំភីនីមូសធំៗណាស់ម៉េច
មូសដូចគ្នានៅក្នុងទីនោះហើយមូសនោះខំក្រុនកើតក្រុនចាញ់កាលណាខំកើតក្រុនចាញ់ទៅដងលោកម៉ាកូសទៅដល់ទីនោះគាត់ថាបើសិនជានៅមាត់សមុទ្រនេះវាប៉ុណ្ណឹងទៅហើយចុះទៅមុំឡើងទៅលើទៀតទៅដល់អន្តិយោគទៅដល់លីស្ត្រាទៅដល់អ៊ីកូនៀមយ៉ាងណាទៅលោកម៉ាកូសក៏បាក់ទឹកចិត្តគាត់ហើយគាត់ត្រឡប់មកវិញរត់ចោលលោកពូលទៅពេលនោះចាក់ចោលលោកពូលអត់ប្រាប់លោកពូលថាទៅណាទេគាត់ត្រឡប់រត់មកភូមិគាត់វិញនៅអន្តិយោគពេលនោះគឺលោកពូលបានគិតថាម៉ាកូសបានរត់ចោលខ្ញុំហើយក៏ប៉ុន្តែក្រោយមកពេលដែលគាត់ជាប់មន្ទីរឃុំឃាំងនៅទីក្រុងរ៉ូមនៅពេលនោះគាត់សរសេរមកកាន់ទីក្រុងកូឡូសពួកជំនុំនៅទីក្រុងកូឡូសថាយ៉ាងដូចនេះអែម៉ាកូសក្មួយរបស់ណាបាសបាណាបាសបើគាត់មកឲ្យអ្នករាល់គ្នាចូលទទួលគាត់ចុះសូមសេចក្តីស្រឡាញ់របស់ព្រះលោកពូលខ្លាញ់នេះគាត់ធ្វើដោយយុត្តិធម៌ជាបំផុតគាត់ស្រឡាញ់ដល់ម៉ាកូសថាទោះបីម៉ាកូសបោះបង់ចោលគាត់ពីពេលមុនក៏ដោយក៏ប៉ុន្តែឥឡូវនេះទទួលគាត់វិញផងព្រោះកាលដែលគាត់ចាក់ចេញចោលខ្ញុំនោះគាត់មិនតន់គ្រប់គ្រាន់មិនតន់ mature enough នៅឡើយទេមិនតន់គ្រប់គ្រាន់នៅឡើយទេក្នុងសេចក្តីជំនឿគាត់ឥឡូវទទួលគាត់ចុះគាត់បានត្រឡប់ទៅជាបាវរបស់ផងព្រះអង្គដ៏ល្អមួយហើយនេះជាសេចក្តីស្រឡាញ់របស់ផងលោកពូលមេរៀននេះយើងរៀនទាំងអស់គ្នាដែរមានពេលខ្លះដែលយើងទាំងអស់គ្នាដែលជាអ្នកគ្រីស្ទានមានមិត្តភក្តិរបស់ផងយើងម្នាក់ដែលបោះបង់ចោលយើងដោយសារតែមានគ្នាខ្សោយទៅសូមកុំភ្លេចទៅតាមអ្នកនោះហើយនឹងទៅរកគេត្រឡប់មកវិញច្បាប់នេះជាសេចក្តីស្រឡាញ់ដែលព្រះទ្រង់សព្វតីឲ្យយើងទាំងអស់គ្នាមានក៏ប៉ុន្តែមួយទៀតសេចក្តីស្រឡាញ់របស់ផងគាត់មិនមែនគ្រាន់ស្រឡាញ់ទេបើសិនជាយើងចេះតែស្រឡាញ់ហើយស្រឡាញ់ហើយស្រឡាញ់វានឹងទៅ sweet daddy មែនទេទៅជាឪពុកផ្អែមគឺថាប៉ាសូមអីក៏បាននឹងដែរក៏ប៉ុន្តែសេចក្តីរបស់ផងគាត់ជាសេចក្តីយុត្តិធម៌មួយសូមមើលនៅក្នុងគម្ពីរដដែលធីម៉ូថេគាត់បានយករឿងលោកយ៉ានីសហើយនិងយ៉ាមព្រេសមកដែលពិចារណានៅក្នុងកន្លែងនេះអត្ថបទដែលលោកយ៉ានីសហើយយ៉ាមព្រេសនេះគឺមានប្រវត្តិយ៉ាងដូចនេះពេលដែលលោកពូលពេលដែលលោកម៉ូសេបាននាំអ៊ីស្រាអែលចេញពីអេស៊ីបមកដល់ចំកណ្ដាលទីនៅពេលនោះឯងគេប្រកែកជាមួយនឹងលោកម៉ូសេជាខ្លាំងថាលោកម៉ូសេមិនត្រូវនាំអ៊ីស្រាអែលចេញមកទេហើយពេលដែលលោកម៉ូសេបានធ្វើហើយកិច្ចការរបស់ផងគាត់ទៅជាមានជោគជ័យហើយគាត់ត្រឡប់ទៅជាអ្នកដឹកនាំយ៉ាងល្អមាន2អ្នកបានឡើងមកផ្ទោះជាមួយនឹងលោកម៉ូសេគឺលោកយ៉ានីសហើយយ៉ាមព្រេសលោកទាំងពីរនេះពេលដែលលោកឃើញលោកម៉ូសេបានមានមុខមានមាត់ថ្កើងនៅក្នុងចំណោមអ៊ីស្រាអែលហើយគាត់បាននិយាយថាតើតើលោកម៉ូសេម្នាក់ឯងរីអីដែលធ្វើជារាជធ្វើជាអ្នកដឹកនាំរបស់ផងពួកជំនុំព្រះអង្គចុះខ្ញុំជាអីដែរខ្ញុំមាននីតិមកជាមួយដែរហ៎ខ្ញុំជាស្អីដែរខ្ញុំត្រូវតែជាអ្នកដឹកនាំដែរព្រះបានមានបន្ទូលដល់ម៉ូសេថាម៉ូសេចូលទៅខាងនោះហើយប្រកាសប្រាប់ថាអ្នកណាដែលនៅខាងព្រះយេហូវ៉ាមកខាងអញពេលនោះគឺមនុស្សដែលស្ដាប់តាមព្រះយេហូវ៉ាក៏បែរទៅឯម៉ូសេមនុស្សដទៃទៀតដែលដើរតាមយ៉ានីសនិងយ៉ាមព្រេសនៅមកកន្លែងហើយព្រះមានបន្ទូលថាទៅឲ្យឆ្ងាយទៅទៀតអញនឹងបំបាក់បំប្រេះដីនៅទីនោះដើម្បីឲ្យដីលេបពួកវាទាំងអស់គ្នាចេញព្រះពេលធ្វើយ៉ាងដូច្នោះដីក៏ប្រេះហើយអ្នកទាំងនោះទៅទាំងកូនទាំងចៅទាំងរបស់ទ្រព្យរបស់ផងគេទៅក្នុងបាតដីបាត់ទៅដូច្នេះលោកពូលបានហាមនៅក្នុងកន្លែងនេះសេចក្តីស្រឡាញ់របស់ផងគាត់មានយុត្តិធម៌គាត់ហាមបើមានមនុស្សយ៉ាងដូច្នោះនៅក្នុងពួកជំនុំសូមកុំឲ្យយកជើងទៅប៉ះគេកុំឲ្យយកដៃទៅប៉ះគេកុំឲ្យយកខ្លួនឯងទៅប៉ះគេក្រៃលោវិនាសដោយពួកនោះដែរដូច្នេះសូមមើលសេចក្តីស្រឡាញ់របស់ផងគាត់គាត់ស្រឡាញ់តែសេចក្តីស្រឡាញ់របស់គាត់យុត្តិធម៌គាត់ទៅចេះបើ
ួកជំនុំណាដែលធ្វើឲ្យពួកជំនុំបានចម្រើនពួកជំនុំណាដែលប្រុងបំបាស់បំបោបំផាស់បំផុលនៅក្នុងពួកជំនុំនៅនោះឯលោកពលត្រូវតែប្រយ័ត្នខ្លួនចំពោះអ្នកនោះគាត់សរសេរសម្បត្តិជាច្រើនមកកាន់ពួកជំនុំជាច្រើនទៀតថាអ្នកនេះមួយបានចាក់ចោលខ្ញុំហើយពេលដែលជួបជាមួយនឹងម្នាក់នេះត្រូវឲ្យអ្នករាល់គ្នាប្រយ័ត្នខ្លួនគ្រប់ទាំងពាក្យសម្ដីទាំងគ្រប់អាកប្បកិរិយាក្រៃលោកអ្នករាល់គ្នាទៅជាមួយនឹងគេដែរដូច្នេះបានជាសេចក្តីស្រឡាញ់របស់ផងគាត់ pairs ជាមួយនឹងយុត្តិធម៌សេចក្តីខ្ជាប់ខ្ជួនរបស់ផងគាត់នៅក្នុងគម្ពីរភីលីបបងប្អូនមួយជាមួយខ្ញុំគម្ពីរភីលីបជំពូក4ខ10ដល់ខ13ខ្ញុំនឹងអានជូនពីសេចក្តីខ្ជាប់ខ្ជួនរបស់ផងគាត់ជំពូកភីលីបជំពូក4ខ10ដល់ខ13ខ្ញុំមានសេចក្តីអំណរជាខ្លាំងនៅក្នុងព្រះអម្ចាស់ដោយព្រោះឥឡូវនេះអ្នករាល់គ្នាបាននឹកដល់ខ្ញុំវិញអ្នករាល់គ្នានឹកដល់ខ្ញុំជានិច្ចតែរកឱកាសគ្មានខ្ញុំនិយាយដូច្នេះមិនមែនដល់ខ្វះខាតទេតែបើខ្ញុំបានរៀនឲ្យមានសេចក្តីសន្តោសនៅក្នុងសន្តានគ្រប់យ៉ាងខ្ញុំធ្លាប់ទ្រាំឲ្យមានសេចក្តីចង្អៀតចង្អល់ក៏ធ្លាប់មានសេចក្តីរីករាយរីករាយដែរក៏ធ្លាប់ឆ្អែតធ្លាប់ឃ្លានទាំងខ្វះនិងគ្រប់សារពើរផងហើយកន្លឹះខចុងក្រោយបងអស់ដែលបងប្អូនអស់គ្នាចាំខ្ញុំអាចនឹងធ្វើគ្រប់ទាំងអស់បានដោយសារព្រះគ្រីស្ទដែលទ្រង់ចម្រើនកម្លាំងដល់ខ្ញុំដូច្នេះនេះជាសេចក្តីខ្ជាប់ខ្ជួនរបស់ផងលោកពូលលោកពូលធ្លាប់ក្រលោកពូលធ្លាប់មានលោកពូលធ្លាប់ធ្វើជាអ្នកធំលោកពូលធ្លាប់ធ្វើជាអ្នកតូចលោកពូលធ្លាប់ធ្វើជាអ្នកដែលគេរោគសម្លាប់អ្នកលោកពូលត្រូវធ្លាប់ទៅជាអ្នកដែលវេទនាក៏ប៉ុន្តែសេចក្តីខ្ជាប់ខ្ជួនរបស់ផងគាត់នៅតែជាមានដដែលនេះជាសេចក្តីខ្ជាប់ខ្ជួនរបស់ផងលោកពូលដែលយើងទាំងអស់គ្នាបានរៀនពីគាត់គាត់និយាយម្ដងទៀតថាអ្នករាល់គ្នាស្គាល់ពីសេចក្តីទុកលំបាកនិងសេចក្តីបៀតបៀនរបស់ខ្ញុំហើយខ្ញុំមកបងប្អូនទាំងអស់គ្នាមើលក្នុងគម្ពីរកិច្ចការចំពោះ13ហើយនិង14នៅក្នុងនោះនិយាយអំពីទុកលំបាកនិងការបៀតបៀនរបស់ផងគាត់មានការបៀតបៀន3ដងដែលគាត់ទទួលនៅក្នុងរកគាត់ធ្វើដំណើរនៅក្នុងបេសកកម្មលើកទី1នៅក្នុងទីក្រុងអន្តីយ៉ូកនៅក្នុងខេត្តកាឡាទីចំពោះ13ខ50ខ្ញុំនឹងអានជូនដល់លោកបងប្អូនទាំងអស់គ្នានៅក្នុងចម្ពោះនៅក្នុងខនេះដូច្នេះអ្នកទាំងពីរក្នុងខ50តែពួកសាសយូដាគេញុះញង់ពួកស្រីអ្នកមុខអ្នកការដែលថ្វាយបង្គំនិងពួកអ្នកធំនៅក្នុងទីក្រុងនោះបណ្ដាលឲ្យមានសេចក្តីបៀតបៀនដល់ពលនិងបាណាបាសគេក៏ដេញអ្នកទាំងពីរនោះចេញពីស្រុកគេទៅទី1គេទៅបណ្ដេញលោកពលកំពុងតែបង្រៀនព្រះបន្ទូលព្រះអង្គចេញទៅនៅក្នុងទីក្រុងអ៊ីកូនៀមគាត់ដើរចូលបន្ទាប់ពីអន្តីយ៉ូកគាត់ចូលទៅទីក្រុងអ៊ីកូនៀមនៅទីនោះគម្ពីរកិច្ចការចំពោះ14ខ5និងខ7បានប្រាប់យ៉ាងដូចនេះថាតែកាលពួកសាសដតេនិងពួកសាសយូដាព្រមទាំងអ្នកនាមើលរបស់គេបានត្រួតលើពួកគេនឹងថ្មាសទេះឌៀលគេចោលនឹងថ្មអ្នកទាំងពីរបានដឹងហើយរត់ចូលទៅទីក្រុងលីកូនៀគឺលីស្ត្រានិងដឺប៊ីនិងស្រុកជុំវិញម្ដងនេះលើកទី2គេចោលគាត់នឹងថ្មគេគប់គាត់នឹងថ្មសូមមើលសេចក្តីបៀតបៀនលើកទី3នៅក្នុងជំពូក14ដដែលចាប់ពីខ19ទៅមានពួកសាសយូដាខ្លះមកពីអន្តីយ៉ូកហើយនៅអូកូនៀមគេបញ្ចុះបញ្ចូលវងមនុស្សឲ្យចោលពលនឹងថ្មរួចគេអូសគាត់ចេញទៅខាងក្រៅទុកចោលដោយស្មានថាគាត់ស្លាប់ហើយប៉ុន្តែពួកសិស្សបានមកចោលគាត់រួចគាត់ក្រោកឡើងចូលទៅក្នុងទីក្រុងវិញសូមមើលម្ដងនេះគេឃើញគាត់ហើយគេគប់គាត់នឹងថ្មហើយលោកពល have dead lining ស្លាប់ពាក់កដាលគេយកទៅក្រៅរបស់ចោលនៅខាងក្រៅហើយបានទឹកសន្សើមរួមគាត់ព្រះអង្គបានប្រទានពរឲ្យលោកពលរស់ឡើងវិញដូច្នេះសូមមើលការបៀតបៀន3ដងដែលបានសរសេរមកដែលធ្វើដល់លោកពលក្នុងពេលនេះ
ឥឡូវសូមមើលទៅទៀតគាត់និយាយពីអីខ្លះដែលគាត់សរសេរទៅកាន់លោកមទីម៉ូថេឥឡូវយើងមើលពីជីវិតរបស់ផងគាត់រួចមកហើយអម្បាញ់មិញគឺយើងមើលអំពីសេចក្តីទុក្ខលំបាករបស់ផងគាត់សេចក្តីខ្ជាប់ខ្ជួនរបស់ផងគាត់ពេលសេចក្តីស្រឡាញ់របស់ផងគាត់សេចក្តីជំនឿបំណងចិត្តកិរិយាប្រព្រឹត្តហើយនិងគោលលទ្ធិនៃការបង្ហាត់បង្រៀនរបស់ផងគាត់ឥឡូវគាត់សរសេរពីអីទៀតនៅក្នុងកន្លែងនោះគឺឲ្យទីម៉ូថេដឹងថាបើចង់ឲ្យរស់សម្រាប់ព្រះគ្រីស្ទពិតជាមានការបៀតបៀនជាមិនខានសូមមើលនៅក្នុងគម្ពីរទីម៉ូថេដដែលជំពូក12ឲ្យជំពូកដដែលនេះក៏ប៉ុណ្ណឹងក្នុងខ12អស់អ្នកណាដែលចង់រស់ដោយគោរពប្រតិបត្តិដល់ព្រះគ្រីស្ទនោះនឹងត្រូវមានសេចក្តីបៀតបៀនដែរបងប្អូនអើយការនេះសេចក្តីបៀតបៀនមាន2យ៉ាងចំពោះយើងទាំងអស់គ្នាជាពួកជំនុំទី1ពីក្រៅពួកជំនុំពេលយើងទាំងអស់គ្នាបានត្រឡប់មកជាអ្នកជឿភ្លាមមានអ្នកខ្លះគេហៅថា he or she is a jerk មានន័យថាមនុស្សនេះខុសរបៀបណាស់វ៉េខុសទំនងអត់ចូលនឹងគេយេម្នាក់នេះអីចេះទេហើយមានអ្នកខ្លះគេចំអកឲ្យថា he is or she is a holy man holy girl គេថាហេមានអ្នកបរិសុទ្ធមែនតើមានពួកម៉ាក់គេខ្ញុំម្នាក់កាលទៅ Florida គេស្ទួយត្រីជាមួយខ្ញុំហើយថ្ងៃហ្នឹងគេធ្លាប់ថ្ងៃមុនគេធ្លាប់ស្ទួយបានរហូតថ្ងៃហ្នឹងគេប្រាប់ថាថ្ងៃនេះមានមនុស្សបរិសុទ្ធម្នាក់មកជាមួយយើងបានស្ទួយត្រីអត់បានគេជឿគេថាយើងដាវីដែលគេថាយើងខុសទំនងបើជាការមួយដែលគេចំអកយើងតាមផ្លូវស្របគេចំអកយើងតាមផ្លូវស្រប all kinds ប៉ុន្តែខ្ញុំអត់ភ្ញាក់ផ្អើលទេពីការនេះវាពោះជារឿងមួយធម្មតាដែលគេធ្វើមកយើងក៏ប៉ុន្តែមានការមួយដែលធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលគឺជាសេចក្តីបៀតបៀនដែលនៅក្នុងខ្លួនយើង the barrel is not the barrel from the outside the barrel is the barrel inside us ចម្បាំងនោះគឺជាចម្បាំងស្អីបៀតបៀននៅក្នុងចិត្តរបស់ផងយើងពេលដែលយើងទាំងអស់គ្នាត្រឡប់មកជឿព្រះអម្ចាស់ព្រះយេស៊ូវក្នុងគម្ពីរកាឡាទីជំពូក15និង10ពូក5ខ16 17បាននិយាយថានៅក្នុងចិត្តខ្ញុំមាន2ដែលនៅក្នុងចិត្តខ្ញុំដែលកំពុងតែច្បាំងរាល់ថ្ងៃវល់ព្រឹកវល់ល្ងាចហើយពេលណាក៏ច្បាំងជាមួយនឹងខ្ញុំដែរមាន2ដែលនៅក្នុងខ្លួនខ្ញុំនេះជាការមួយដែលខ្ញុំភ្ញាក់ផ្អើលបំផុតហើយជាការមួយដែលបងប្អូនត្រូវតែភ្ញាក់ផ្អើលហើយត្រូវតែដឹងថា keep constant awareness ឲ្យដឹងពិតប្រកបរៀងរាល់ពេលរៀងរាល់ពេលនៅក្នុងខ្លួនបងប្អូនទាំងអស់គ្នាអាមួយដែលចាស់វាចង់តែខ្សឹបប្រាប់យើងថាទុកអាចាស់ហ្នឹងហើយល្អទុកចាស់ទុកចាស់អត់អីទេអត់អីថាបានជឿព្រះអង្គអីគ្រប់ព្រះអង្គស្គាល់បាបយើងទាំងអស់ហើយធ្វើទៀតអត់អីទេអត់អីទេក៏ប៉ុន្តែអាថ្មីមួយវាបាននិយាយថារូបកាយថ្មីគឺជារូបកាយដែលប្រព្រឹត្តត្រង់បំពេឲ្យយើងថាអញអត់ចង់ធ្វើអញ្ចឹងទេអញអត់ចង់ធ្វើអញ្ចឹងទេអញអត់ចង់ធ្វើអញ្ចឹងទេក៏ប៉ុន្តែពេលនោះអាចាស់បានប្រាប់ថាមិនអីទេមកបន្តិចចុះបន្តិចចុះភ្លក់បន្តិចទៅភ្លក់បន្តិចទៅមិនអីទេបន្តិចទេដូច្នេះបងប្អូនទាំងអស់គ្នាហើយខ្ញុំដូចគ្នាជួនកាលអាចាស់នោះវាមានឥទ្ធិពលខ្លាំងជាងអាថ្មីណាស់នៅក្នុងខ្លួនរបស់ផងយើងនេះជាចម្បាំងជាសេចក្តីបៀតបៀនមួយដែលកើតឡើងដោយយើងទាំងអស់គ្នាដូច្នេះបានជាលោកពូលបានបង្កប់ថាបើចង់រស់ដោយគោរពប្រតិបត្តិដល់ព្រះយេស៊ូវនោះត្រូវតែមានសេចក្តីបៀតបៀនដែរដូច្នេះបងប្អូនហើយបើបងប្អូនជាអ្នកជឿគិតថាជឿដល់ព្រះគ្រីស្ទហើយមិនមែនជាការសម្លាប់រូបកាយខ្លួនចាស់ចោលទេខ្ញុំជឿថាជីវិតបងប្អូនក្តីជីវិតខ្ញុំក្តីនឹងคลายទៅត្រឡប់ទៅជាគ្រីស្ទៀនពិការរហូតនៅក្នុងជីវិតយើងរហូតគ្រីស្ទៀនពិការគឺជាគ្រីស្ទៀនដែលមិនអាចបញ្ចេញផលទៅបានគ្រាន់តែទប់ទល់ខ្លួនឯងហើយនឹងចុះក្រោមតែប៉ុណ្ណោះដូច្នេះត្រូវបងប្អូនសម្លាប់រូបកាយចាស់ចោលឆ្លើយ no ទៅអាចាស់ឆ្លើយ yes ទៅអាថ្មីឲ្យសារកម្លាំងរបស់ផងព្រះអង្គ
ដែលទ្រង់បានប្រទានឲ្យដល់យើងទាំងអស់គ្នាលោកពូលបានសរសេរមួយទៀតបង្កប់ដល់លោកពូលឲ្យលោកធីម៉ូថេប្រយ័ត្នក្នុងខ13ហើយពួកអាក្រក់ពួកឆោបោកគេនឹងមានចំនួនជឿនទៅខាងសេចក្តីអាក្រក់កាន់តែខ្លាំងឡើងទាំងនាំឲ្យមានមនុស្សវង្វេងហើយត្រូវវង្វេងខ្លួនឯងផងបងប្អូនហើយតដែលនេះចំនួនជឿនលឿននៃការអាក្រក់បានមាន2យ៉ាងដូចជាចម្បាំងនឹងការបៀតបៀនដែលមានដល់ពួកគ្រីស្ទានដែរនៅខាងក្រៅពួកជំនុំចំនួនជឿនខាងការអាក្រក់ក៏ណាស់ដែរតែជាបងប្អូនទាំងអស់គ្នាភាគច្រើនដឹងពីកុន movie មួយដែល Universal Studio ទើបនឹងបង្កើតឈ្មោះថា The Last Temptation តែជាបងប្អូនទាំងអស់គ្នាបានដឹងពីការនោះហើយគេបន្ថោកព្រះអម្ចាស់ព្រះយេស៊ូវថាជាមនុស្សខ្សោយបំផុតហើយមានបាបហើយបន្ទាប់ពីរស់ឡើងវិញទៅដេកនៅជាមួយម៉ារីម៉ាក់ដាលីនបានកូនមួយមុននឹងទៅឋានសួគ៌គេធ្វើយ៉ាងដូចនោះក៏ប៉ុន្តែខ្ញុំអត់ភ្ញាក់ផ្អើលទេពីព្រោះជារឿងមួយដែលពួកអ្នកខាងក្រៅគេប៉ងតែធ្វើបាបយើងទាំងអស់គ្នាហើយនឹងបន្ថោកព្រះអម្ចាស់ព្រះយេស៊ូវប៉ុណ្ណោះទេក៏ប៉ុន្តែមានការមួយដែលភ្ញាក់ផ្អើលចំពោះខ្ញុំហើយបងប្អូនទាំងអស់គ្នាដែលភ្ញាក់ផ្អើលគឺជាការអាក្រក់ដែលកើតឡើងនៅក្នុងពួកជំនុំតែពួកជំនុំរបស់ព្រះអម្ចាស់ព្រះយេស៊ូវបន្ថោកបន្ទាបហើយចំនួនជឿនលឿនខាងការអាក្រក់ក្នុងពួកជំនុំនេះដែលយើងទាំងអស់គ្នាយកចិត្តទុកដាក់ហើយភ្ញាក់ផ្អើលយ៉ាងខ្លាំងសូមមើលនៅក្នុងនេះធីម៉ូថេខ្សែទី2ចំពុក3ពីខ1ដល់ខ9ចូលដឹងថានៅជាន់ក្រោយបងអស់នឹងមានគ្រាលំបាកណាស់នៅគ្រានោះមនុស្សនឹងស្រឡាញ់តែខ្លួនឯងស្រឡាញ់តែខ្លួនឯងយ៉ាងម៉េចនៅក្នុងកន្លែងនេះនៅក្នុងពួកជំនុំក៏មានយ៉ាងដូចនោះដែរទាំងពួកជំនុំអាមេរិកាំងទាំងពួកជំនុំខ្មែរមានដូចនោះដែរអត់ស្ដាប់ណាទេអត់គិតណាទេឲ្យតែបានប្រយោជន៍មកអញអញហើយនឹងអញនេះដែលយើងទាំងអស់គ្នាត្រូវតែគិតពិចារណាហើយភ្ញាក់ផ្អើលបំផុតនេះជាសេចក្តីចំនួនជឿនមួយដែលកើតឡើងនៅក្នុងពួកជំនុំទាំងស្រឡាញ់ប្រាក់អូបងប្អូនហើយពួកជំនុំបានធ្វើការនោះបងប្អូនទាំងអស់គ្នាស្គាល់ហើយធ្លាប់ឮដំណើររឿងរបស់ Jessica Hahn ដែលជា Secretary of Pong Jim Baker បងប្អូនដឹងទាំងអស់គ្នាដោយសារប្រាក់មួយលានដុល្លារគាត់លះបង់រូបកាយគាត់ជា Secretary ជា Christian ដើម្បីទៅជាស្រី Playboy មួយដោយសារលុយក៏បាននិយាយពីអតីតមុនយ៉ាងដូចនេះថា I wasa sex slave to a pastor for 7 years ក៏បានប្រកាសនៅក្នុងកាសែតយ៉ាងដូចនេះបងប្អូនហើយប្រាក់បានបាំងមុខមនុស្សបាំងមុខអ្នកគ្រីស្ទានធ្វើឲ្យបន្ថោកបន្ទាបធ្វើឲ្យការអាក្រក់បានជឿនលឿននៅក្នុងពួកជំនុំហើយនេះខ្ញុំបង្ហាត់បង្រៀនឲ្យប្រាប់ដល់បងប្អូនទាំងអស់គ្នាដែលជាពួកជំនុំនៅទីនេះឲ្យប្រយ័ត្នខ្លួនចំពោះប្រាក់យើងទាំងអស់គ្នាគិតថាប្រាក់ត្រូវការហើយយើងត្រូវការសម្រាប់សេចក្តីត្រូវការរបស់គ្រួសារយើងក៏ប៉ុន្តែបើលើសពីសេចក្តីត្រូវការរបស់ផងគ្រួសារអ្នករាល់គ្នាត្រូវឲ្យអ្នករាល់គ្នាប្រយ័ត្នចំពោះការនេះក្រែងលើអ្នករាល់គ្នាត្រឡប់ទៅជាស្រឡាញ់ប្រាក់ហួសពីសេចក្តីត្រូវការរបស់ពួកជំនុំរបស់គ្រួសារខ្លួនវិញហើយប្រាក់នោះឯងគម្ពីរបានប្រាប់ថាជារឹសកែវនៃសេចក្តីជូរល្វីងបំផុតហើយជាបណ្ដាលឲ្យជីវិតរបស់ផងគ្រីស្ទានคล้ายទៅជា impair คล้ายទៅជាពិការនៅក្នុងការដែលខ្លួនចម្រើនទៅមួយទៀតអួតអាងក៏ខោឬមានឫកខ្ពស់ប្រមាថមើលងាយមិនស្ដាប់បង្គាប់ឪពុកម្ដាយហើយរមិលគុណបងប្អូនហើយកិច្ចការនេះបានកើតឡើងនៅក្នុងពួកជំនុំរបស់ផងព្រះអង្គ
រមើលគុណឪពុកម្ដាយហើយមិនស្ដាប់បង្គាប់ឪពុកម្ដាយនេះជាការមួយដែលអ្នកទាំងអស់គ្នាជាពិសេសយុវជននារីដែលកើតឡើងហើយចម្រើនឡើងជឿនលឿនឡើងនៅក្នុងពួកជំនុំនេះចូលប្រយ័ត្នខ្លួននៅក្នុងកន្លែងនេះបើការមិនស្ដាប់បង្គាប់ឪពុកម្ដាយហើយថាម្ដាយឪពុកខ្ញុំ jerk old fashion អាក្រក់តើអ្នកណាដែលចិញ្ចឹមអ្នករាល់គ្នាមិនមែនឪពុកម្ដាយទេឬអីដែលរហូតមកដល់ប៉ុណ្្នេះដូច្នេះចំនួនឥឡូវនេះវាពិបាកណាស់គ្រាក្រោយបងអស់នេះអាក្រក់ណាស់សូមឲ្យបងប្អូនទាំងអស់គ្នាយុវជននារីក្តីចាស់ចាស់ក្តីឲ្យប្រយ័ត្នខ្លួនក្រែងលុយចូលរួមជាមួយនឹងសេចក្តីជឿនលឿនរបស់ផងលោកីនេះផងដែរមានការអាក្រក់ជាច្រើនទៀតដែលកើតឡើងនៅក្នុងកន្លែងនេះហើយមើលចុះ on and on ក៏ប៉ុន្តែដល់ពេលវេលាខ្លីខ្ញុំនឹងលើកត្រឡប់មកក្នុងកន្លែងនេះវិញចុះត្រឡប់មកមេរៀនរបស់ផងយើងវិញបងប្អូនហើយមួយទៀតលោកពូលបានបង្កប់ទៅធីម៉ូថេថាអ្នករាល់គ្នាមិនដូចពួកអាក្រក់ទាំងនោះទេក្នុងខ14គាត់បាននិយាយថាតែឯអ្នកចូលនៅជាប់ក្នុងសេចក្តីដែលបានរៀនហើយជឿប្រកបវិញដោយដឹងថាអ្នករាល់គ្នារៀនសេចក្តីនេះពីអ្នកណាហើយថាតាំងពីក្មេងតូចមកអ្នកបានស្គាល់បទគម្ពីរទាំងមូលដែលអាចនឹងនាំឲ្យអ្នករៀនគ្រាមានប្រាជ្ញាដល់ទីសង្គ្រោះដែលដោយសារសេចក្តីជំនឿជឿដល់ព្រះម្ចាស់ព្រះយេស៊ូវលោកពូលបានបង្ហាត់ឲ្យលោកធីម៉ូថេបានដឹងថាអ្នករាល់គ្នាមិនមែនជាអ្នកដែលនៅក្នុងចំណោមពួកអាក្រក់នោះទេដូច្នេះបងប្អូនហើយនេះជាសេចក្តីសង្ឃឹមមួយសេចក្តីអធិដ្ឋានមួយរបស់ផងខ្ញុំដែលកុំឲ្យខ្ញុំផ្ទាល់ហើយនឹងបងប្អូនទាំងអស់គ្នាចូលរួមចំណែកជាមួយនឹងការជឿនលឿនរបស់ផងសេចក្តីអាក្រក់ដែលកើតឡើងនៅក្នុងពួកជំនុំហើយនឹងក្រៅពួកជំនុំនោះផងដែរហើយលោកពូលបានប្រាប់ទីឲ្យដឹងថាកម្ពុជាជាប្រជាស្ដារនៃព្រះហើយសារៈសារៈប្រយោជន៍នៃព្រះបន្ទូលក្នុងខ16គ្រប់ទាំងបទកម្ពីគឺជាព្រះទ្រង់បានបណ្ដាលព្រះវិញ្ញាណទ្រង់បណ្ដាលឲ្យតែងទេក៏មានប្រយោជន៍ទី1សម្រាប់បង្ហាត់បង្រៀនទី2រំលឹកឲ្យដឹងខ្លួនទី3បដៅតម្រង់ហើយទី4បង្ហាត់ខែសេចក្ដីសុចរិតគោលដៅទាំងមូលដើម្បីឲ្យអ្នកសំណប់របស់ផងព្រះបានគ្រប់លក់លាក់ឡើងហើយមានគ្រប់ទាំងចំណេះដែលធ្វើការល្អគ្រប់មុខបានបងប្អូនហើយព្រះបន្ទូលរបស់ផងព្រះអង្គជាដាវមុខពីរក៏ប៉ុន្តែដាវមុខពីរមិនអាចកាត់បងប្អូនបានហើយនឹងកាត់ខ្ញុំបានមិនអាចបង្រៀនបងប្អូនបានហើយមិនអាចបង្រៀនឲ្យខ្ញុំបានមិនអាចរំលឹកឲ្យយើងខ្ញុំដឹងខ្លួនបានក៏មិនអាចរំលឹកឲ្យបងប្អូនដឹងខ្លួនក៏មិនអាចរំលឹកឲ្យខ្ញុំដឹងខ្លួនក៏មិនអាចប្រដៅតម្រង់យើងបានក៏មិនអាចបង្ហាត់យើងខាងសេចក្តីសុចរិតបើសិនជាយើងយកកម្ពីទៅដាក់នៅលើហឹងចោលទៅទីនោះមានគ្រប់ទាំងកម្ពីចិនកម្ពីបារាំងកម្ពីអង់គ្លេសកម្ពីខ្មែរនៅទីនោះគ្រប់ទាំងអស់កម្ពីទាំងអស់ដាក់នៅលើទីនោះហើយពីងពីងពាត់បើសិនជាមិនអានកម្ពីទេព្រះបន្ទូលរបស់ផងព្រះអង្គមិនអាចបង្រៀនយើងមិនអាចរំលឹកយើងមិនអាចបដៅតម្រង់យើងហើយក៏មិនអាចបង្ហាត់យើងឲ្យធ្វើការសុចរិតបានដែរដូច្នេះត្រូវបងប្អូនទាំងអស់គ្នាស្ដាប់បង្គាប់បផងលោកពូលដែលបង្រៀនដល់លោកធីម៉ូថេហើយឥឡូវនេះគាត់បង្រៀនដល់យើងទាំងអស់គ្នារាល់ថ្ងៃនេះដែរទី1លោកពូលចង់បង្រៀនយើងពីការនេះខ្លះទី1ខ10និងខ11ឲ្យរៀនទុកចិត្តនឹងព្រះគ្រប់ទាំងកាលៈទេសៈទូលល្អឬអាក្រក់ដែរចង់ក្នុងខ11បាននិយាយថាព្រះអម្ចាស់ទ្រង់បានប្រោសឲ្យខ្ញុំរួចវិញខ្ញុំអត់ដឹងទីមូលហេតុណាដែលព្រះបានប្រោសឲ្យរួចទេក៏ប៉ុន្តែសេចក្តីជំនឿដែលយើងត្រូវជឿថាព្រះយេស៊ូវនឹងប្រោសឲ្យយើងបានរួចវិញមួយទៀតខ12ព្រមទាំងការបៀតបៀនទាំងក្រៅនិងខាងក្នុង
ហើយព្រោះអ្នករាល់គ្នាហើយនឹងខ្ញុំជាចំណែករបស់ផងដំណឹងល្អដែលយើងបានផ្សាយមួយទៀតគឺលោកពូលឲ្យយើងទាំងអស់គ្នាព្រមទទួលការបៀតបៀនហើយនឹងរស់នៅមួយដែលយើងមានគឺក្នុងពួកជំនុំសពថ្ងៃកំពុងចោះឈ្មោះចូលប្រកួតជាមួយនឹងអំពើអាក្រក់បើគេធ្វើអាក្រក់ប៉ុណ្ណេះអញចង់ធ្វើអាក្រក់ជាងនឹងតិចទៀតបើគេបានប៉ុណ្ណេះអញចង់បានប៉ុណ្ណោះទៅទៀតដូច្នេះខ្ញុំកំឡាចិត្តកុំឲ្យពួកជំនុំចោះឈ្មោះប្រកួតជាមួយនឹងអំពើអាក្រក់ក៏ប៉ុន្តែត្រូវអធិដ្ឋានឲ្យញែកខ្លួនចេញពីអំពើអាក្រក់នោះចេញនេះជាគោលដៅរបស់ផងលោកពូលខ15ហើយ16 Christian គឺជាមានជីវិតរស់នៅទៅបានដោយសារតែការអានព្រះបន្ទូលតែប៉ុណ្ណោះបើពំនោះសោះទេ Christian ត្រឡប់ទៅជា Christian តាមមនោសញ្ចេតនាតែប៉ុណ្ណោះគឺ Christian only by the feeling ហើយខ្ញុំអពយល់កន្លែងនេះជា Christian ដែលមនោសញ្ចេតនាអត់ដែលអានគម្ពីរអត់ដែលអធិដ្ឋានក៏ប៉ុន្តែជឿពិតប្រាកដថា Christian អញនេះគឺប្រសើរមែនទែនមកអ្នកដតីទៀតសុទ្ធតែជាអន់ជាងអញដូច្នេះនេះជា Christian ដែលទៅក្នុងកលែងថា Christian feeling Christian បើសិនជាមិនអានព្រះបន្ទូលព្រះអង្គមិនអធិដ្ឋានព្រះអង្គគឺគ្រាន់តែជា Christian មួយដែលគិតថាអញប្រសើរជាងគេអ្នកដតីទៀតសុទ្ធតែខុសដូច្នេះចូលប្រយ័ត្នទៅហាត់រៀនអានព្រះបន្ទូលព្រះអង្គត្រូវជាដាច់ខាតរំលែកពេលវេលារាល់ថ្ងៃចំពោះបងប្អូនដែលចេះអក្សរទៅបីចេះអក្សរចិនក្តីអក្សរខ្មែរក្តីអក្សរវៀតណាមក្តីអក្សរដែលបារាំងក្តីអង់គ្លេសក្តីឲ្យឆ្លៀតពេលអានព្រះបន្ទូលព្រះអង្គរាល់ថ្ងៃត្បិតជីវិតបងប្អូនទាំងអស់គ្នាមិនអាចរួចលាស់ទៅបានក្នុងសេចក្តីជំនឿទេបើមិនអានព្រះបន្ទូលព្រះអង្គចំពោះបងប្អូនដែលមិនចេះអក្សរវិញយើងមានថេបដែលបំរុងនឹងធ្វើជួយដល់បងប្អូនទាំងអស់គ្នាដូច្នេះសូមគិតគូរពីការនោះហើយនឹងឆ្លៀតពេលអានព្រះបន្ទូលព្រះអង្គផងដែរចុះសូមអធិដ្ឋានទាំងអស់គ្នាព្រះបិតាយើងខ្ញុំអរប្រគុណព្រះអង្គសូមព្រះជាម្ចាស់បានប្រកបដោយព្រះពរសូមបង្ហាត់រៀនយើងខ្ញុំនៅក្នុងពេលនេះដើម្បីឲ្យយើងខ្ញុំទាំងអស់គ្នាស្ដាប់សេចក្តីដែលលោកពូលបានបង្កប់ដល់លោកធីម៉ូថេក៏ដូចជាស្ដាប់បង្កប់ដល់ដូចជាគាត់បង្កប់ដល់យើងខ្ញុំទាំងអស់គ្នានៅក្នុងម៉ោងនេះផងដែរទូបង្គំថ្វាយដោយនៅព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ